ឋមខ្ញុំសូមជម្រាបសួរទៅដល់លោកគ្រូនិងសិស្សានុសិស្សទាំងអស់គ្នានៅក្នុងថ្នាក់ខ្ញុំបាទឈ្មោះរតន៍គឹមហុងជាតំណាងក្រុមទី5នៃថ្នាក់ទី9ខននៃអនុវិទ្យាល័យតពាំងសាលាថ្ងៃនេះខ្ញុំបានមកបកស្រាយប្រធានបទដំដែមមិនឈឺយកឈើរុកសេចក្តីអធិប្បាយយើងបាននឹងរួមមកហើយថាប្រទេសនីមួយៗតែមានមនុស្សល្អណាអាក្រក់ហើយក៏មានមនុស្សខ្លះទៀតចង់ឲ្យយើងល្អប្រសើររីឯខ្លះទៀតវិញមិនចង់ឃើញគេបានសុខខ្លាចគេល្អជាងខ្លួនហើយនេះហើយទៅមានសភាសិតមួយបានលើកឡើងថាដំដែមមិនឈឺយកឈើរុកតើប្រធានខាងលើមានអត្ថន័យដូចម្តេចចូលវិញយកឲ្យកាន់តែក្បោះក្បាយមុននឹងឈានដល់ការបកស្រាយប្រធានខាងលើយើងគួរតែយកន័យនិងពាក្យគន្លឹះជាមុនសិនពាក្យដែលយកមកបញ្យល់គឺពាក្យដំបៅដំបៅមានន័យថាឈ្មោះរោគដែលកើតនៅលើសាច់មានខ្ទុះមានទឹករងៃដំបៅមានច្រើនប្រភេទដូចជាដំបៅងាដំបៅពកជាដើមដូចនេះពាក្យដំបៅមិនឈឺយកឈើរោគមានន័យថាការញញងអ្នកដតីឲ្យមានការឈ្លោះប្រកែកគ្នានិងការចាត់ដុកអ្នកដតីឲ្យបាក់បាក់ឲ្យបែកបាក់សាមគ្គីហើយមនុស្សប្រភេទនេះបើសិនបើស្អប់នរណាម្នាក់ហើយនោះនឹងបង្កើតរឿងប្រឌិតមួយទៅប្រាប់ភាគីផ្សេងទៀតឲ្យគេជឿតែម្ខាងបើក៏លេខមើលសំទោសបើក៏លេខមកមើលនៅក្នុងសង្គមយើងជាក់ស្ដែងគ្រួសារមួយចំនួនឆ្លុះបកាយគ្នាដោយសារតែមានការនិយាយអុចអាពីអ្នកដតីដែលមិនស្ដាប់ហេតុផលរៀងខ្លួនបាននិយាយច្បាស់ទៅថាអ្នកដតីនោះបានយករឿងដែលគេបានលឺពីអ្នកផ្សេងដែលមិនដឹងរឿងច្បាស់លាស់ដែលធ្វើឲ្យយើងមានការយកច្រឡំទៅលើបងប្អូនឬមនុស្សជិតស្និទ្ធរបស់យើងបែបនេះហើយយើងគួរតែស្ដាប់យោបល់គ្នាជាមុនសិនមុននឹងឆ្លុះបកាយគ្នាដូច្នេះយើងកុំសូវជឿទុកចិត្តទៅលើពាក្យសម្ដីរបស់អ្នកដតីគួរយកពាក្យដែលគេប្រាប់យើងនោះមកគិតពិចារណាជាមុនសិនមុននឹងយកពាក្យទាំងអស់នោះទៅនិយាយជាមួយមនុស្សដែលគេបាននិយាយប្រាប់យើងទាំងអស់នេះនិយាយចំពោះតែអ្នកដតីប៉ុណ្ណោះហើយនៅក្នុងគ្រួសារខ្លះទៀតសម្បីតែបងប្អូនខ្លួនក៏មានការនិយាយអុចអើគ្នាផងដែរហើយចំពោះមិត្តភក្តិវិញខ្លះក៏មានចរិតល្អខ្លះក៏មានចរិតអាក្រក់បែបនេះនៅក្នុងសង្គមពោពេញទៅដោយមនុស្សល្អនិងមនុស្សអាក្រក់ហើយជាមនុស្សដែលមានកលល្បិចដូចនេះយើងគ្រប់គ្នាតែរួមនៅក្នុងសង្គមគឺកំសើជឿនិងទុកចិត្តអ្នកដតីដែលព្រោះគេនោះអាចធ្វើឲ្យខ្លួនយើងវិនាសដោយសារពួកគេបានផងដែរមនុស្សដែលរួមនៅក្នុងសង្គមយើងគួរតែរួមដោយភាពថ្លៃថ្នូរកុំមកប៉ិតរឿងដែលសង្គមស្អប់ខ្ពើមនិងសង្គមរួមសំទោសសង្គមរើអើទោះជាអំពើដែលយើងកំពុងធ្វើនេះវាមិនមែនជាអំពើខុសច្បាប់ក៏ដោយតែវាជាអំពើដែលមនុស្សគ្រប់គ្នាមិនចូលចិត្តដោយសារតែការនិយាយបញ្ចុះបញ្ចោឲ្យអ្នកដតីមានការឈ្លោះប្រកែកគ្នាដោយសារតែពាក្យសម្ដីរបស់យើងនោះឯងបាននិយាយពីការងារវិញបើសិនជាយើងធ្វើការបានល្អជាងគេក្នុងចំណោមបុគ្គលិកទាំងអស់នោះរមែងតែមានមុខបុគ្គលខ្លះច្នៃនឹងយកសំទោសនឹងយើងបុគ្គលខ្លះច្នៃនឹងយើងដោយសារតែយើងមានការចូលចិត្តពីអ្នកដែលនៅជុំវិញខ្លួនយើងពីព្រោះយើងធ្វើការបានល្អនិងមានសមត្ថភាពបុគ្គលនោះប្រកាសជានិយាយពីយើងទៅប្រាប់អ្នកដែលមិនដឹងនិងមិនស្គាល់ពីយើងច្បាស់ឬគេទៅនិយាយមួយបង្កាច់បង្ខូចយើងអាចអ្នកដតីស្អប់យើងបាត់គេពុំដឹងនិងពុំដែរបានដឹងច្បាស់ពីរឿងដែរដែលយើងមកតាប់ខ្លួនបាននិយាយពីអសរសាស្ត្រវិញមាននៅក្នុងរឿងមីយើងត្រង់វគ្គដែលនេះសំពៅបានសុំបានសំទោសបានសុំនេះមីនុបដល់ប្រពន្ធគ្នាដោយនេះសំពៅបានយកប្រពន្ធមីនុបទៅជាមួយខ្លួនឯនេះមីនុបយកប្រពន្ធនេះសំពៅទៅធ្វើជាភរិយាវិញនៅចំណុចនេះប្រពន្ធនេះមីនុបបានអង្វរឲ្យខ្លួននាងទៅនៅជាមួយក្នុងសិទ្ធិដែលមានការនិយាយនេះសំពៅផងនោះនេះមីនុបក៏យកព្រមដល់ប្រពន្ធនឹងគ្នាហើយនៅបច្ចុប្បន្ននេះក៏មានមនុស្សដែលមិនចូលចិត្តនៅទៅលើសំទោសក៏មានមនុស្សដែលមិនពេញចិត្តទៅលើអ្វីដែលយើងបានធ្វើនោះទេបញ្ចោឲ្យអ្នកដតីមានការស្អប់និងមិនពេញចិត្តលើអ្វីដែលយើងបានធ្វើសរុបសេចក្តីមកពាក្យស្លោកខាងលើមានន័យថាបើសិនមកគ្រួសារឬមិត្តភក្តិណាម្នាក់មានចំនួនជាមួយគ្នាហើយមាននរណាមកនិយាយអុចអើបន្ថែមពោលគឺនិយាយឲ្យអ្នកដតីមានការក្តៅក្រហាយហើយមានការឈ្លោះជាមួយគ្នាកាន់តែខ្លាំងឡើងនេះជាមនុស្សចូលចិត្តចេះឈឺឆ្អែតរឿងរបស់អ្នកដតីចូលចិត្តចាក់រុកឲ្យគេមានចំនួនជាមួយគ្នាមិនចង់ឃើញគេបានសុខបានល្អជាងខ្លួនមនុស្សបែបនេះជាមនុស្សដែលគេស្អប់ខ្ពើមនៅក្នុងសង្គមឬកន្លែងការងារជាដើមយើងបានដឹងតាមរយៈការបកស្រាយរួមមកហើយថាការញញងអ្នកដតីនេះជាអំពើមិនល្អព្រោះអំពើនេះធ្វើឲ្យអ្នកដតីមានការស្អប់និងមិនចូលចិត្តយើងនោះទេហើយនេះហើយទើបគេបានបង្កើតជាពាក្យស្លោកជាច្រើនក្នុងគោលបំណងចង់ឲ្យយើងសិក្សាស្វែងយល់ពីនៃអប់រំរបស់ប្រធានបទនីមួយៗហើយប្រធានគឺមានគោលបំណងឲ្យយើងបានសិក្សាយល់ពីអ្វីដែលល្អនិងអ្វីដែលអាក្រក់ក្នុងនាមយើងជាសិស្សានុសិស្សយើងត្រូវតែប្រឹងប្រែងរៀនសូត្រមិនគួរប្រព្រឹត្តអំពើដែលសង្គមរើសអើងគួរយកចិត្តទុកដាក់ខិតខំរៀនសូត្រតាមរយៈការសិក្សាមួយនេះសូមអរគុណ។